រណាអ្វីដែលអាត្មាចង់ចាប់ដើមខាងដើមគឺអ្នកទេសនានឹងមុនគេថ្ងៃហ្នឹងញាតិញោមបានគិតថាអ្នកទេសនារាល់ថ្ងៃហ្នឹងសបោដែរសបោអមចាក៏ថាសបោសឹងថាចាប់ពីម៉ោងហ្នឹងទៅឲ្យតែមានវិសុខញោមបើកដឹងទៅលើលោកទេសនាហ្មងសបោហ៎ហើយញាតិញោមដឹងថាហេតុអីបានសបោអ្នកទេសនាម្លេះទេញោមរកឃើញហេតុអីបានសបោម៉េះហើយបើញាតិញោមស្ដាប់ឲ្យទាន់អំពីការទេសនានៃអ្នកទេសនាមួយចំនួនហ្នឹងមិនដឹងនិយាយពីអីទេញោមស្ដាប់អត់ដឹងទេមិនដឹងនិយាយពីអីទេទោះបីញោមស្ដាប់សឹងថាអស់មួយជីវិតញោមរកយល់មិនបានទេហេតុអីបានរកយល់មិនបានថាមិនដឹងលោកទេពីអីទៅជួបអង្គនោះទៅមកក្រេកំ្លុកកំ្លែងកំ្លុកកំ្លែងតបបាត់ទៅប្រមូលតលួយតបបាត់ទៅជួបអង្គផ្សេងមួយទៀតមកដល់តន្តើតប្អែមដកខ្យល់ចុះខ្យល់ឡើងខ្យល់ចុះខ្យល់ឡើងដូចមកថាម៉េចអបនិឆ័យណាគេអត់អានអបនិស័យអានតែអសអានត្រូវផងកាន់ក្បាលមីក្រូទៅបយល់គេឃើញទេគាត់ណាទៀតសាងសិនសំនៅអបនិឆ័យទៀតណាសត្វតែអញ្ចឹងអីទៅហើយសំលេងធម្មតាអត់ចឹងទេតែឡើងលើគេនឹងខ្មោចចាប់ដើមចូលផ្លុកទៅអញ្ចឹងទៅហើយអនផ្សេងទៀតទៅរបៀបផ្សេងទៀតតោះអាហេអហឺអាហេអហឺអពេញតែសង្គមពុទ្ធសាសនាយើងនៅពេលដែលញោមចាប់ដើមទៅគិតប្រភពខាងដើមភ្លាមអ្វីដែលគេចង់បានគឺជាមុខរបរញាតិញោមដែលធ្លាប់គិតដល់បន្តិចតួចទេថាលោកបង្កើតមុខរបររោស៊ីក្រមរូបភាពទេសនាមានណាគិតខ្លះអត់ឃើញហ្មងអូមអាចារ្យគាត់ឃើញហ្មងតើតញោមមើលឃើញកន្លែងហ្នឹងថាចុះហេតុអីបានកន្លែងខ្លះកូននេនអាយុ10ឆ្នាំសោះកាន់ក្បាលមីក្រូទៅអប់រំយាយតាសក់សព្រៀតតើអាយុមនុស្ស10ឆ្នាំនឹងមានសមត្ថភាពក្នុងការអប់រំគេដែរអត់ចម្លើយគឺអត់នឹងឯងអាយុប៉ុណ្ណឹងសួរទៅអប់រំពីណាបើខ្លួនឯងអត់ចេះផងនេះខ្លួនឯងអត់យល់អីផងនេះការដែលទៅអប់រំគេបានការដែលទៅបយល់គេបានដរាតែខ្លួនឯងនឹងជាអ្នកយល់ហើយចោះមនុស្សអាយុ10ឆ្នាំនឹងសួរថាយល់អីញោមមើលតែកូនចៅបងញោមនៅជុំវិញខ្លួនហ្នឹងតើមានចៅមួយណាតើមានកូនមួយណាដែលមានអាយុត្រឹម10ឆ្នាំហើយចេះជាងយើងអាចអប់រំយើងបានអាយុ10ឆ្នាំយ៉ាងហោចណាស់រៀនថ្នាក់ទី3ទី4ហ្នឹងទី5អីហ្នឹងហើយទី5ទៅចេះអីទៅយល់ធัวទៅយល់ព្រះធัวរបស់ព្រះសម្មាសម្ពុទ្ធបានដែរអត់បើព្រះធัวស៊ីចម្រើនដល់ថ្នាក់ហ្នឹងហើយញោមចាស់ចាស់ប៉ុណ្ណឹងយល់បានសួរហេតុអីបានក្មេងអាយុប៉ុណ្ណឹងបើយល់អាចយល់បានថាមិនយល់បានទេបើមិនយល់បានហេតុអីបានកាន់ក្បាលមីក្រូទៅបយល់ថាមិនមែនទៅបយល់ទេគេតន្ទែងឲ្យចាំនៅពាក្យនៅគាថាណាមួយឬក៏ពីរឬក៏បីគាថាហើយគេរោតន្ទែងនៅរឿងកំ្លែងរឿងអីផ្សេងផ្សេងចឹងទៅដើម្បីបញ្ចូលជាមួយនឹងសាច់រឿងគាថានឹងផងរឿងរបស់គាថានឹងផងរឿងខាងក្រៅនឹងផងព្រោះហើយញាតិញោមគាត់និយាយញាតិញោមអ្នកស្ដាប់ត្រូវនឹងកលេសរបស់ខ្លួននៅពេលដែលត្រូវនឹងកលេសរបស់ខ្លួនញាតិញោមពេញចិត្ត
កតសរសើរផ្លេចគិតថាអ្នកនោះនិយាយត្រូវទៅអត្មាឧទាហរណ៍ថាលោកម្អងដែលលោកទេសនាក្នុងមួយគ្រែមួយគ្រែលោកនិយាយទៅរឿងកផ្លែងទេក្រៅទៅពីរឿងកផ្លែងលោកប្រមាថទៅយេតាទេក្រៅទៅពីប្រមាថយេតាលោកនិយាយទៅរឿងប្រមូលលុយទេដែលធ្លាប់លឺទេហើយខ្ញុំដឹងថាតើរបៀបនឹងជាលោកដែរអត់ណាថាលងចន្ទាហ្នឹងហើយនៅមុខសើចក្រងនៅមុខសើចបងហើយគេប្រមាថអ្មេចក៏បានដែរហើយលោកអាយុក្មេងជាងអាត្មាទៀតប៉ុន្តែប្រមាថចាស់ចាស់នរកណាខ្ញុំនរកនរកលោកឯណាទៅត្រូវនិយាយភាសាអញ្ចឹងលោកអត់និយាយភាសាអញ្ចឹងណានរោះប៉ុន្តែយេតាយើងតើដែលពេញចិត្តឲ្យគេប្រមាថអត់មកថាអញ្ចឹងចុះឃើញលោកប្រមាថសើចរហូតសើចរហូតបានតែពេញចិត្តឲ្យគេថានោះណានិយាយបិនេះនិយាយបិនោះអូមុខអញ្ចេះមុខអញ្ចោះមីក្រូអូនហើយតើមើលមីក្រូអូនលោកហៅសក់សោព្រៀតថាងាប់ដល់ពេលមីក្រូអូននោះសើចនឹងស្អីលោកមិនចាំជាលោកពុតបោះសានសំពុតបោះសាត់ទេឥឡូវដូចមិនខ្មិចទេបែកបែកអ្វីទៅដល់អញ្ចឹងកុំអោយអាត្មាកុំអោយខ្ញុំកាណាអាត្មាថាទៅត្រែងលោថាចេះតែនិយាយដើមលោកអញ្ចឹងអាត្មាទៅលើករឿងលើកចំណុចមកអះអាងថារបៀបនេះជាលោកដែលអត់អាត្មាចង់គេញោមបន្តិចទៅសម័យពុទ្ធកាលបើយើងនិយាយដល់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងកាលណាមុនព្រះអង្គមកបួសគឺជាក្សត្រស្ដេចហើយស្ដេចនេះបើប្រៀបធៀបទៅស្ដេចដតីប្រហែលជាង100នគរព្រះអង្គជាអ្នកមានជាងគេស្ដេចដែលមានទ្រព្យសម្បត្តិច្រើនជាងគេហើយមានអំណាចលើស្ដេចដតីទៅទៀតព្រះពុទ្ធយើងហ្នឹងកាលមុនបួសបើនិយាយថាពីមាសប្រាក់វិញថាសបោណាស់តែញាតិញោមសម្លឹងគិតបន្តិចសញ្ជឹងគិតទៅដល់រឿងនោះចុះហេតុអីបានព្រះសម្មាសម្ពុទ្ធសបោម្លេះហើយខំចាញ់មកបួសធ្វើអីមានស្ពាយទ្រព្យសម្បត្តិមកតាមទេណាពេលមកបួសនឹងមានតែមួយកាផ្លេទេមានអ្នកបំរើមួយយានជំនិះមួយសម្លៀកបំពាក់មួយកាផ្លេគ្រឿងអភិរណៈគ្រឿងប្រដាប់កាយពេលដែលឆ្លងផុតស្ទឹងនៃរញ្ញជរាក៏ប្រាប់អង្គរៈមួយនោះឈ្មោះឆានអាមាត្យនាំយករាជរដ្យកយានជំនិះទៅវិញយកលុចសិសអស់ច្រឡំជាណៃនោះសេះជាណៃនោះច្រឡំទៅលុចសិសណាយកសេះនឹងត្រឡប់ទៅវិញដោះនៅសម្លៀកបំពាក់ដែលជាប់នឹងកាយនឹងឲ្យនឹងអាមាត្យយកទៅវិញទៀតនៅសល់តែលីអូឯងហើយខ្ញុំសើចទៀតនៅតែក្បិនទេម្ដងនឹងនៅតែក្បិនទេហើយទៅជួបព្រាមឯណានោះបបួលព្រៀនដោសម្លៀកបំពាក់ដែលព្រៀនប្រឡំធ្វើជាអ្នកបួសនឹងត្រៀមបាញ់សត្វទៅទៀតដោចាញ់ទៀតជាអ្នកបួសកាត់សក់ចោលទៀតអស់អាលីងអស់ពីខ្លួនអាលីងញាតិញោមមើលចោលតំណែងចោលទ្រព្យសម្បត្តិភរិយាកូនរាជវង្សាវងត្រកូលចាក់ចាញ់មកតែខ្លួនមួយគាត់ហើយបួសស្រាប់តែបានត្រាស់ដឹងញោមមើលត្រាស់ដឹងនៅសัพពញុតញ្ញាននៅពេលដែលត្រាស់ដឹងចាប់ដើមកសាងគ្រួសារសាថ្មីព្រះសម្មាសម្ពុទ្ធនឹងចាប់ដើមកសាងគ្រួសារសាថ្មី
មកជួបអមអាចារ្យទៅទៅជួបញោមនេះញោមនោះពយល់អំពីមេរៀនជីវិតជួបមនុស្សមានឋានៈរបៀបណាក៏ដោយអ្នកតូចអ្នកធំមិនព្រះអង្គពយល់ឲ្យយល់ទាំងអស់ពេលដែលយល់ហើយបួសបួសទៅប្រដំគ្នាដំបូងបាន60នាក់យល់ហ្នឹងសិស្សអ្នកយល់អំពីជីវិតណាអ្នកយល់ពីជីវិតឃើញថារបៀបដែលរស់នៅរបៀបនេះមិនអាចបាននៅសេចក្តីសុខមិនមានសុភមង្គលឡើយជាពិសេសរស់នៅរបៀបចិត្តអ្នកលោភលន់ចិត្តអ្នកចង់បានលោកដែលមកបួសចំនួននោះទាំងអស់គឺព្រះអង្គបញ្យល់ឲ្យឃើញអំពីការរស់នៅដោយមានសុភមង្គលឲ្យកាត់បដាញ់ពីលោភៈទោសៈមោហៈហ្នឹងរៀនកាត់បដើមិនមែនថាកាត់បដាច់ទាំងស្រុងភ្លាមទេប៉ុន្តែចាប់ផ្ដើមយល់ខ្លះមកបួសហើយបន្តកាត់បដាច់រឿងនឹងបដើរហូតដល់អស់នឹងទៅក្រៅតែពីព្រះសម្មាសម្ពុទ្ធបរមគ្រូសាវក60អង្គដំបូងហ្នឹងក៏អញ្ចឹងដែរអត់មានអ្នកណាដែលបួសហើយប្រមូលទេដោយបាន60អង្គដំបូងព្រះអង្គទ្រង់ប្រាប់ទាំង60អង្គថាមនាលអ្នកទាំងឡាយចូលអ្នកកុំដើរផ្លូវមួយពីរអង្គឡើយព្រោះយើងត្រូវការបយល់អញ្ចឹងកុំដើរផ្លូវមួយពីរអង្គឡើយដើរផ្លូវមួយអង្គបានហើយដើម្បីទៅប្រពទាននៅមេរៀនដែលជាច្បាប់ធម្មជាតិនឹងទៅដល់ប្រជាពលរដ្ឋអញ្ចឹងបានចែកផ្លូវអង្គមួយទៅទៅទេសនាទៅប្រុសនឹងទៅទេសនាតែថាទៅធ្វើអីហ៎មិនតែច្រឡំថាទៅបបួលហាត់គុណហាត់អីអញ្ចឹងទៅអត់ទេគឺទៅបយល់អញ្ចឹងទៅបយល់អញ្ចឹងអ្នកណាដែលមាននិស្ស័យខាងសិលលើកឡើងពីសិលលក្ខថាទៅអ្នកណាដែលមានអបនិស្ស័យខាងទានលើកឡើងពីទានលក្ខថាអនុពពេកថាគប់អង្គថាគប់អង្គនឹងគឺទៅបយល់អញ្ចឹងធ្វើអោយអ្នកដែលស្ដាប់ហើយរស់នៅដោយសុខស្រួលដោយខ្លួនឯងរស់នៅសុខតាមផ្លូវចិត្តមិនមែនជាអ្នកលោភលន់លោភខ្លួនឯងនឹងណាគឺជាអ្នកលះដំបងហើយយកអាការលះហើយទទួលបានសេចក្តីសុខហើយនឹងទៅបដល់ឲ្យញាតិញោមពុទ្ធបរិស័ទគ្រប់សឹងតែគ្រប់អង្គហោងាកមកមើលយើងឥឡូវនេះជំនាន់មុនអត់ថាប្រាប់ណាទាំងព្រះអង្គ45ក៏ទេ45ឆ្នាំ45ភាសាគឺសម្ដែងធម៌ទេសនារហូតសាវករបស់ព្រះអង្គក៏ដូចគ្នាសម្ដែងធម៌ទេសនារហូតដល់ពេលកូនចៅព្រះអង្គឥឡូវនេះសបោអ្នកសម្ដែងធម៌ដែរប៉ុន្តែជាទីបញ្ចប់នៃការសម្ដែងធម៌គឺរឿងដែលគេចង់បានបំផុតគឺប្រមូលលុយឃើញណាជាមុខរបរដែលអាចថាចង់លើកណាស់ណាងតើនៅចំនួនព្រះមានព្រះអង្គដែលធ្លាប់ទៅទេសនាប្រមូលលុយនៅកន្លែងណាទេតើសាវកព្រះអង្គនៅចំនួននោះដែលធ្លាប់ទៅទេសនាប្រមូលលុយនៅកន្លែងណាទេគឺអត់ចាំឲ្យបាននៅក្នុងព្រះវិន័យនៅក្នុងបត្រៃបៃដកលេខ1លើកឡើងអំពីមហាចរនៅក្នុងសាសនានេះភិក្ខុមហាចរ5យ៉ាងនៅក្នុងចំណោមភិក្ខុមហាចរទាំង5មានមួយចំណុចនឹងគឺអ្នកដែលប្រវែងលៀបអ្នកដែលទេសនាដើម្បីប្រវែងលៀបដើម្បីប្រមូលលុយនឹងណាគឺជាមហាចរជាអ្នកលួចជាអ្នកបំផ្លិចបំផ្លាញនៅមេរៀនរបស់តថាគតនៅពេលដែលញាតិញោមគិតបានតែប៉ុណ្ណឹងតើកន្លែងណាដែលសមជាលោកសមជាលោកទេដល់អញ្ចឹងទៅពាក្យបាត់ណាពាក្យបាត់រូបភាពជាលោកព្រះសម្មាសម្ពុទ្ធបានប្រសល់ពាក្យទុកចុងក្រោយទៅទៀត
សាសនាតថាគតណានឹងរលាយសាបសូន្យទៅនៅក្នុងកំឡុងពេល 5,000 ឆ្នាំហើយរលាយមិនដោយសារអ្នកណាទេសាវករបស់តថាគតនឹងតែម្ដង4ពួកភិក្ខុសាមណេរចំនួននោះអត់មានសាមណេរទេគេប្រើភិក្ខុណីឧបាសកឧបាសិកាឥឡូវអាត្មាលើកឡើងទៅប្រមាណនៅទីខាងដើមញោមមើលឃើញទេអ្នកណាជាអ្នកបំផ្លាញហើយអ្នកណាជាអ្នកចូលរួមបំផ្លាញអ្នកណាជាអ្នកគ្រប់គ្រងបំផ្លាញលោកតទេសនាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធអត់លើកឡើងទេហើយនិយាយតែរឿងកំផ្លែងប្រមូលទៅលុយមានន័យថាសមើនឹងទៅកំផ្លែងដូរលុយជួលលោកមកកំផ្លែងហើយអត់មានមេរៀនរបស់ព្រះសម្មាសម្ពុទ្ធទេដល់អញ្ចឹងទៅញាតញោមជាអ្នកចូលចិត្តជាងគេចូលចិត្តអ្នកណាមិនចូលចិត្តអ្នកនោះមើលគ្រាន់តែនិយាយតែកំផ្លែងញាតញោមដឹងទៅអស់គ្នាបានន័យថាញាតញោមចូលចិត្តហ្នឹងអត់តែញាតញោមចូលចិត្តញាតញោមគាំទ្រញាតញោមជួយលុយជួយកាក់បន្ថែមទៅទៀតស្មើនឹងញាតញោមជួយបំផ្លិចបំផ្លាញមេរៀនរបស់ព្រះសម្មាសម្ពុទ្ធជួយឲ្យញាតញោមគាំទ្រមកទាំងហឹងទៅហើយហើយមកទាំងហឹងនោះចាស់ទៀតមិនមកទាំងហឹងលោកកំឡោះដូចថាណាថាចឹងចាស់អញ្ចឹងញាតញោមមើលតើតែញាតញោមគិតអត់ទាន់ថាអូដូចលោកនៅសពៅមាសលើកឡើងមែនវិញចំនួនព្រះព្រះសម្មាសម្ពុទ្ធ45ឆ្នាំគាត់អត់ដែរមានតទេសនាប្រមូលលុយពីគេសោះអត់សោះណាតទេសកន្លែងណាក៏ដោយអត់បានប្រមូលលុយទេហើយចុះមិនលោកឥឡូវចង់តើតែញោមគិតទាន់ថាអូមែនរហូតមិនស្រួលបួលផងកន្លែងខ្លះអមអាចារ្យគាត់ឲ្យចៅគាត់ទៅបួសរួចហើយគាត់ប្រាប់ចៅគាត់ថាចៅលោកចៅខំរៀនទេសនាប្រទេសនានឹងរលួយបានណាស់អមអាចារ្យក៏គាត់យល់ថាទេសនារលួយបានដែរហើយគាត់ឲ្យចៅគាត់គាត់ឲ្យចៅគាត់ហ្នឹងរៀនទេសនាអញ្ចឹងដែរទៅណាមានកង់មានម៉ាទៀតម៉ាវញូញកាត់កង់កាត់អីណាចំណុចទី1ដែលអាចចង់ប្រហាប់ដល់ញាតញោមឲ្យញាតញោមគិតសាថ្មីណាឲ្យញាតញោមគិតសាថ្មីលោកភិក្ខុច្រើនអត់បានសំដែងអំពីព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធទេហើយក៏អត់យល់បានទៅទៀតមួយចំនួននោះប៉ុន្តែដោយសារការសំដែងធម៌ការទេសនារបៀបនេះគេរកលុយបានគេរកលុយបានញោមអត្មាសឹងនិយាយថាអស់តែលោកទេសនាមានវិសុខណាអត្មាថាអស់យូរតែមួយឆ្នាំគឺដឹងមានឡានជិះមកឆ្នាំបន្ទាប់ដឹងដូរសេរីឡានទៀតឆ្នាំបន្ទាប់ទៀតដូរសេរីឡានទៀតដូរសេរីឡានសេរីរហូតឡើងសេរីហើយញាតញោមអ្នកធ្វើស្រែធ្វើចង្ការធ្វើការងាររាជការមានលុយខែត្រឹមត្រូវ3ឆ្នាំទាន់ដូរឡានម្ដងផងអត់ទាំងឡានជិះទៀតឃើញណាហើយចូលលោកម៉ៃកូទេសនាតែមួយឆ្នាំឡានសេរីទំនើបម៉េះឃើញណាដោយសារលោកប្រមូលលុយបានតាមរបៀបនេះតាមរបៀបទេសនាអាត្មាទេមួយរយៈអាត្មាដឹងព្រោះមកក្រេមកក្រេអន់បំផុតគេប្រគេនណា400,000ដែរអាត្មាថាអន់ទៅចុះតែមានកន្លែងខ្លះ200,000អីចឹងទៅប៉ុន្តែអាត្មាបានបញ្ជាក់បានប្រកាសសឹងតែរាល់យប់តាមវិសុខអាត្មាថាមកទេសនាមិនមែនមកយកលុយទេមិនមែនមកប្រមូលលុយទេគឺមកដើម្បីបញ្យល់ញាតញោមរាល់អ្នកនិមន្តអាត្មាក៏ប្រាប់ថាដោះស្រាយតែមធ្យោបាយធ្វើដំណើរទៅបានហើយមិនអស់ប្រមាណទេតែក្នុងខែនេះដោយសារខែមុន2ខែមុនហើយនៅខែនេះវិសុខអត់គ្រប់
ອັນຖ້າຢູ່ 2-3 ເຄຣກະລອງມໍນີ້ປໍត្រូវតែចំណាយម្យ៉ាងទៀតថ្មើរឿងវិសុទ្ធតែប៉ុណ្្នឹងឯងហើយចង្ហាន់នៅវត្តគឺមានវេនបនញាតញោមមកគ្រប់ចាំតែឆានដល់ញោមមើលមៀតឡងនេះគេហៅថាផាវគេអីធ្លោះធ្លោះស្ឹងអីពីពេលថ្មើទូទៅឆានទៅពេលផងវត្តមានវេនញាតញោមសពគ្រប់ញាតញោមអីព្រះសង្ឃយើងបាយដោយសារអ្នកស្រុកនៅពេលមកទេសនាមកប្រមូលលុយអ្នកស្រុកអ្នកស្រុកណាឲ្យលុយតិចចេអ្នកស្រុកនោះទៀតដែលលឺម្ចាស់បុណ្យប្រកេនលុយតិចសត្វអត់មានខួរគិតអត់ចេះគិតឃើញណាអូគេប្រកេន30ម៉ឺនអត់ចេះគិតផ្លេចខ្លួនឯងជាលោកអស់រលីងហើយញាតិញោមអ្នកស្ដាប់ទៅផ្លេចថាសម្ដីនោះមិនមែនជាសម្ដីលោកទៅទៀតលោកណាទេសនារបៀបនោះញោមចាំទៅមិនមែនជាលោកទេអាត្មាឃើញលោកប្រមាថយេណានោះអាត្មាអាណិតតាយេប៉ិមួយនោះជួបឯងប្រកេនលុយប្រមាណរយរូបីដូរតោបានតែ12000រៀលនេះកដៅតាចង់តែប្រមូលលុយញោមមាត់វិញអាគេឲ្យលុយតិចហ្នឹងក៏ខឹងគេទៀតណាញាតញោមអើយដល់ថ្នាក់ថ្នាក់នឹងពេកកន្លែងណាទៅហៅថាលោកហើយយកញាតញោមក៏ចេះតែចុះចិត្តដល់រឿងអញ្ចឹងចុះចិត្តដល់រឿងខុសហ្នឹងម៉េចណាអាត្មាចេះតែប្រាប់ទេប៉ុណ្ណឹងអាត្មាលើកឡើងខាងដើមឲ្យញាតញោមស្គាល់ស្គាល់គ្នានឹងថាស្គាល់គ្នានឹងអ្នកដតៃប៉ុណ្ណឹងសិនអាម៉ាចង់ចូលទៅដល់រឿងបនយើងបន្តិចឥឡូវអស់ពីលោកណាមិញណាមិញមិននិយាយដើមលោកហ៎ដែលថាមិនសមជាលោកអ្នកទេសនានោះហើយរឿងផ្សេងមិនអត់និយាយទេលោកអង្គសិដតៃទុសិនមិនមែនជាអ្នកទេសនាតែនិយាយដើមញោមម្ដងមិននិយាយរឿងបនដោយម្សិលមួយថ្ងៃអាម៉ាទៅសម្ដែងធัวនៅត្បូងខ្មុំជាង1ម៉ោងថា1ម៉ោងទេប៉ុន្តែដល់លើកចុះលើកឡើងវិញឆ្ងាយពេកទៅវាជាង1ម៉ោងហើយចូលប៉ុននឹងបន្តិចបំផុតតែយកមិញក្នុងវិសុទ្ធនោះថាបានលើកឡើងចិត្តកន្លះម៉ោងទៅទៀតដោយសារជាប់លើករឿងភូមិសាស្ត្រច្រើនពេកចាំមើលចុងម៉ោងថាលើកភូមិសាស្ត្រឲ្យញោមស្ដាប់បន្តិចរឿងប៉ុននេះអត់ថាថាញោមនិងអត់ថាដូចគ្នាហើយញោមឮច្រើនជាងអត់ថាទៀតតោណាមួយរយៈណាគាត់នៅគ្នារអ៊ូរទាំរឿងសម្បត្តិបនមិនដែលរអ៊ូរទាំអត់ទេបងបនការបនការអស់ម្ចាស់មុនគេទៀតឮតែអញ្ចឹងបនការបនការហើយញោមរអ៊ូដែរណាយកសម្បត្តិ20យកអោយឡើអត់ប៉ាតែឮរអ៊ូច្រើនដល់អញ្ចឹងហើយញោមមានលុយណាចូលប៉ុនច្រើនមែនហើយមើលតើដូចមានបច្ច័យច្រើនណាដាក់សបុតមួយថ្ងៃ5រោងអីសោះតែចូលមកកន្លែងមិនមែន10000ទៅ5រោង50000មួយថ្ងៃចាយអស់50000មកចូលប៉ុនដូចមានលុយណាស់ទៅហើយនៅស្រុកយើងនេះចូលប្រហែល5000 10000អីនៅអ្នកក្រុងអី5រៀលតិច20000ហ្នឹងតិចផងហើយគាត់រអ៊ូគាត់អ៊ូអើយរអ៊ូបាញោមមួយនោះមករអ៊ូប្រាប់មកលោកក្មួយហើយនិយាយទៅថងបុនការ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 ស្រាប់ដល់ពេលគាត់ធ្វើបុនវិញគាត់បោះធៀបបុនចង់5000ដល់ចែកគេហើយគាត់ស្គាល់អ្នកខ្លះតាមអាត្មាតាមស្ដាប់កម្មវិធីវិសុខហ៎សួរលោកក្មួយកណាមតាន់បានយកទៅសបុតទៅអោយដល់នោះអោយដល់នេះស្គាល់តាមកម្មវិធីយើងអាត្មាថាញោមហ៎ហើយចាំញោមចាំបានថ្ងៃញោមរអ៊ូនឹងអត់
ហើយញោមថាគេនឹងអោយសបុតងាក់ប៉ុនងាក់ការងាក់ប៉ុនងាក់ការទៅបើតែថតតុកនោះនឹងថាសបុតលំពេញទូមួយដាក់តែសបុតប៉ុននឹងអោះហើយចុះញោមឯងបោះច្រើនទៅអោយគេធ្វើអីអត់គិតថាគេជេរម៉ាយញោមឯងវិញទៅអីបើញោមមួយនោះគាត់ថាចេះថាដល់ពីវិជុរងាយអហាចាញ់ពីវិជុថាដល់ទៅវត្តវិញមួយម៉ោងមកដល់វត្ត50នាទីជាងចប់ម៉ោង8មកដល់ដល់វត្តម៉ោង9ជិតម៉ោង9អីចឹងទៅ3គីឡូជាងមកដល់រាល់តែយកចឹងព្រោះបើថ្ងៃសៅរ៍អាទិត្យក្មេងតនេគេចាញ់ពីរៀនគេយកម៉ូតូមកយកទៅបើក្រៅពីថ្ងៃសៅរ៍អាទិត្យអត់ទេដល់តាមផ្លូវញោមនឹងប្រហែលចង់ឌឺអាត្មាមើលទៅឃើញលោកអ្ហ៎គេគិតថាប៉ុននឹងប្រហែលកើតមកពីលោកណែអត់តែមានប៉ុនជាទូទៅគេថាមកពីពុទ្ធសាសនានឹងឯងតាប៉ិតអញ្ចឹងអញ្ចឹងមានតាកតូនពុទ្ធសាសនាទេតាកតូនបន្តិចទេលោកអើលោកអូនចូលក្រោយកងក្រោយនេះទេសុតមន់ចាប់ទៅវិញបាត់ទៅអស់ប៉ុណ្ណឹងអស់ការងារលោកឯងហើយរឿងផ្សេងផ្សេងមិនមែនតាកតូនពុទ្ធសាសនាផងគាត់និយាយនិយាយអាក្រក់ណាគាត់ថាអូយដឹងស្អីទេមួយថ្ងៃមួយថ្ងៃថាប៉ុនចុយមរាយប៉ុនគាត់ឌឺយើងមកថាមើលទៅគាត់ប្រឡំជាយើងដល់កាត់មុខហ៎ហើយខ្ញុំគិតមើលទៅយើងដើរកាត់មុខផ្ទះគេគេជេរអាឆ្កែនៅមុខផ្ទះគេគេជេរឆ្កែទេប៉ុន្តែយើងកណ្ដេះចេះទេអត់ឃើញមានឆ្កែមិនគេថាឆ្កែមិនតែលោជេរយើងទេសវងតត្រេតត្រោតប្រពន្ធឃើញប្តីដើរមកជេឆ្កែជេហាឆ្កែនេះមកប៉ុណ្្នឹងឯងទៅចូលទៀតហើយយើងគិតមើលបើយើងជាមនុស្សដែលនៅស្ដាប់គ្នាបានវាមិនដែរផ្ទះអត់មានចាំឆ្កែហ្នឹងថាបើទៅជេឆ្កែមកប៉ុណ្្នឹងទៅចូលទៀតចាំហូចណាក៏ដឹងថាជេប្តីដែរតែបើស្វឹងខ្លាំងអត់ដឹងទេណាថាស្នាងល្អហើយជេឆ្កែដែរមិនជេអញរួចខ្លួនភាសាទៀតគេជេឆ្កែដល់ពេលយើងដើរកាត់កន្លែងហ្នឹងគេឃើញយើងថាប៉ុនចុយតែមួយរាយប៉ុនមួយថ្ងៃមួយថ្ងៃឯងបរោលុយចង់ដែរចង់ចូលប៉ុននឹងវាមិនទាន់ធ្វើការមួយខែ5-600ដុល្លារដាច់តែខែហ្នឹងថាលុយក្នុង5-600ដុល្លារចូលតែប៉ុនហើយនឹងចង់ដែរការហ្នឹងអត់មានសល់អត់មានបានផឹកស៊ីអីផងតែចង់ញោមមើលហើយគេគិតថាមកពីលោកហ្នឹងដូចលោកអ្នកបខំឲ្យធ្វើប៉ុនអញ្ចឹងដល់ពេលញាតិញោមតែធ្វើប៉ុនញាតិញោមត្រូវគិតអញ្ចេះអាត្មានិយាយរឿងប៉ុនហ្នឹងប៉ុនហ្នឹងគឺការសម្ដែងរបស់ព្រះសម្មាសម្ពុទ្ធឲ្យញោមស្ដាប់ឲ្យទន់អាត្មានិយាយរយៈពេលខ្លីប៉ុន្តែស្រួលស្ដាប់រឿងប៉ុនដោយពេតប្រកបញោមគិតអំពីចិត្តគេចិត្តយើងចិត្តយើងទៅចិត្តគេពេលដែលគេយកសបុតប៉ុនគេយកធៀបប៉ុនមកឲ្យយើងយើងចេះតែរអ៊ូរទាំរអ៊ូរងើដាក់ធៀបប៉ុនហ្នឹងទៅអញ្ចឹងត្រូវគិតថានៅពេលដែលយើងយកទៅឲ្យគេនោះបានគិតថាគេរអ៊ូអំពីយើងដែរអត់ប្រកបជាគេរអ៊ូតែយើងយកទៅគេរអ៊ូរទាំឃើញតែយើងដើរកាន់ដើរអីវាន់កកកសែងអូសបុតប៉ុនមកទៀតហ្នឹងគេអត់ទាន់ឲ្យយើងលឺណាប៉ុនគេថាទូពីចងាយអូសបុតប៉ុនមកទៀតហ្នឹងហើយយំសាក់ស្មៃគិតមើលសំនួរដែលថាចង់សួរនៅទីនេះដែលតាកតោងនឹងប៉ុនហេតុអីបានយំយកសបុតប៉ុនទៅឲ្យគេចង់បានអីពីគេលុយតាស្រួលស្រួលឆ្លើយនោះស្រួលលុយមួយម៉ាត់ចប់បើគាត់ជាចង់បានអីពីគេមិនដែលសុខសុខទៅយកសបុតប៉ុនឲ្យគេហើយគេអត់មកខឹងគេទៀតតែថាឃើញឲ្យសបុតប៉ុនឲ្យអត់មកហ្នឹងចប់តែប៉ុនប្តីប្រពន្ធឬមកគ្រួសារគូយាយដើមទៀតហ្នឹងដឹងស្អីទេឯងខំយកសបុតប៉ុនទៅឲ្យអត់មានមកជួលប៉ុនយាយដើមនេះ
បុណ្យកើតឡើងដោយចេតនា3ទី1បពចេតនាបពពចេតនាចេតនាខាងដើមពេលដែលយើងចាប់ដើមគិតគូនឹងគ្នាធ្វើបុណ្យហ្នឹងណាតើយើងគិតពីអីបុណ្យសេចក្តីល្អឬបំពេញនៅសេចក្តីល្អតើមុនពេលដែលយើងចាប់ដើមរៀបនៅវិធីបុណ្យហ្នឹងយើងគិតពីអីឧទាហរណ៍ស្មានអ្នកទៅជែកគ្នាលេងជាមួយប្តីប្រពន្ធប៉ាវាយើងធ្វើបុណ្យណាអីខានធ្វើយូរហើយនោះយាយវានឹងដើមកំណត់ដល់ពេលតាតាថាអើអញ្ចឹងក៏បានដែរយាយវាឥឡូវយើងដាក់ងាយទៅរមើបហេតាឯងចេះដាញ់ពលាតាតានោះចេះដាញ់ពលាទៀតដាញ់ចុះឡើងទៅតែសៅអាទិត្យតាដាញ់ចុះឡើងទៅតែសៅអាទិត្យតរោតាចាផ្សេងដាញ់ក៏ទៅតែសៅអាទិត្យមិនឃើញបនរងថ្ងៃភាកច្រើនថ្ងៃសៅអាទិត្យទេពលាល្អតែថ្ងៃសៅអាទិត្យទេក្រន់តែដាញ់ពលាចំថ្ងៃសៅអាទិត្យគេដឹងពជាតនាម្ចាស់បនបាត់ទៅហើយគាត់រើសតែខ្លួនគាត់ណាបើតាអាចារ្យថាចំថ្ងៃអង្គារពុទ្ធវិហារភាកច្រើនគាត់ថាំងមើលថ្ងៃអាទិត្យអីត្រូវអត់អាទិត្យណាសប្តាហ៍បន្ទាប់អាទិត្យបន្ទាប់ខែបន្ទាប់អីតាអាចារ្យគាត់សុខចិត្តដាញ់តាមទៅអាចារ្យហ្នឹងក៏ទំនេរថ្ងៃនោះទៅទៀតភាកច្រើនមិនថាភាកច្រើនហ្នឹងហើយភាកច្រើនហើយដល់ថ្ងៃហ្នឹងមានចំសៅអាទិត្យឯណាតែអាត្មាថាប្រាប់ចំពោះអាត្មាវិញមើលអាត្មានិយាយពីដើមខែមកពីដើមខែលើកលែងតែអ្នកឈូទេនេះអ្នកឈូអ្នកដងទងនេះដែលកាលពីសៅអាទិត្យពីដើមខែមកឲ្យតែសៅអាទិត្យមកជាប់រហូតសៅអាទិត្យគឺថាជាប់តែសៅអាទិត្យហ្នឹងម្សិលមួយថ្ងៃមិនថ្ងៃអាទិត្យនៅវងខ្មុំម្នោះហើយអាទិត្យបន្ទាប់នេះ30 31 30ប្រៃវែង31មកនឹងទៀតនេះមកដុំដុំទៅដល់អត់ដឹងកន្លែងទេកន្លែងពុទ្ធជិតកន្លែងប្រមុតហ៎មកនឹងទៅថ្ងៃទី2អត់ចំសារទឹកទេណាប្រៃវែងប៉ុន្តែថ្ងៃសុខសារទឹកបន្ទាប់ហ៎ថ្ងៃទី4អត់ទី5ទី6ទី7មកដូចជាតកែវកំពង់ត្រាចកំពង់ចាម3ថ្ងៃហ្នឹងគឺជាប់ដល់ម៉ាញ់សក់2ទៀតមានព្រឹកមានល្ងាចទៅទៀតតែអ្នកដែលពេលព្រឹកទៅពេលល្ងាចហ្នឹងគេដកគេសុំដកមួយវិញបាត់ទៅម្ដុំដុំតាមកក់យើងនេះដែរគេសុំដកទៅវិញទៅព្រោះថ្ងៃហ្នឹងពេលព្រឹកអញ្ចឹងគាត់ថាសោមានមនុស្សអញ្ចឹងចង់បានពេលល្ងាចមានអ្នកយកមកស្ដាប់ច្រើនមើលទៅឃើញតែសុខសាន្តអាទិត្យហ្នឹងហើយដាញ់ពលាចំថ្ងៃហ្នឹងភ័ក្រច្រើនអ្នកក្រុងឯអ្នកខេតអីហ្នឹងណាអ្នកសុខសែយើងអត់ទេអាចារ្យដាញ់ច្បាស់បន្តគាត់តែថ្ងៃណាថ្ងៃហ្នឹងដល់ពេលចាប់ដើមដាញ់ពលាចុះឡើងអេថ្ងៃសៅរ៍អាទិត្យទៅគឺទំនេរច្រើនអញ្ចឹងពេលដែលយើងយកសបុតបនទៅឲ្យគេគេមកចូលរួមបានគេមកចូលរួមហ្នឹងគិតរឿងអីណាគិតថាគេចូលលុយហ្នឹងឯងអញ្ចឹងបបចេតនាចេតនាខាងដើមគេគិតថាឥឡូវយើងដាក់ប្រមាណតុកយើងជួលអីខ្លះអីខ្លះអញ្ចឹងណាហើយយើងຫາមនុស្សប្រមាណហើយអ្នកណាដែលគេជាមានចិត្តបនហើយគេចង់ដៃច្រើនទៅទៀតក្រន់តែចេតនាខាងដើមមិនមែនចេតនាដែលជជែកគ្នារឿងបនបាត់ហើយនោះតែចេតតែរឿងលុយបាត់ហើយនោះស្រាប់តែកំពុងតែបន់អញ្ចឹងតុកវេទនេច្រើនកំពុងតែទទួលភ្ញៀវណាដាក់50តុកទៅមកត្រឹម20តុកចាប់ដើមចិត្តក្តៅហ្មងណាមើលតំណងទៅចិត្តចប់អាពេលទទួលភ្ញៀវហើយក្តៅនឹងភ្ញៀវហ្មងអើយមិនដឹងជាបកាច់យកស្អីទេវ៉ៃឯងរៀបតុកខាតអស់មកកណោអាចិតដែលគឺគិតពីមុនចិត្តគិតលុយទៅហើយអត់មានគិតបន់ទេមានចិត្តបន់មកពីណាអាកំពុងតែគិតថាមុនយនៈចេតនាណាអាចថាចេតនាឲ្យត្រេកអជាមួយនឹងបន់ដែលកំពុងធ្វើវាទៅជាលេងបានសបាយបាត់ភ្ញៀវអស់ទៅជាកដៅកាហាយវិញចិត្តជាបាបហ្នឹងមានបានបន់មកពីណាញោមឲ្យចប់បន់នាងនាយតាងគួយរាប់លុយ
ទូទាត់ថ្លៃរោងគេថ្លៃចុងផៅថ្លៃភ្លេងពិនពៀថ្លៃសងលោកសងអីអញ្ចឹងទៅប្រគេនបច្ច័យ4លោកប្រគេនបច្ច័យលោកទេសនាអីអញ្ចឹងទៅទូទាត់លត់សាយទៅញោមហើយខាតអស់អញ្ចេះតិចផែជាចិត្តកលាស់លៀនមកលៀនអីអញ្ចឹងកើតកដៅកាហាយរឿងហ្នឹងឃើញណាខ្ញុំថាកុំអោយហៅភ្ញៀវច្រើនអញ្ចឹងទៅដល់មើលឈ្មោះបាត់មេកត្រកបាត់មេកធិតបាត់មេកធុតអីណាអញ្ចឹងនេះអញថាឲ្យកុំអោយហៅពួកហ្នឹងពូជនឹងវាកណាញ់ណាស់វាមិនចេះធ្វើបន្តទេវាទៅជេរគេថែមទៀតទៅបារាបរចេតនាខាងចុងអត់បានត្រេកអររឿងបន់ទេកដៅកាហាយរឿងកពុកបន់អត់រឿងខាតបន់នឹងហ្មងមានអញ្ចឹងអត់ញោមមានដែរអូសត្វតែគ្រប់គ្រឿងហ្មងណាដល់អញ្ចឹងយើងមើលបន់វាអត់កើតឡើងអញ្ចឹងទេបើសិនណាដែលយើងចង់បានបន់យើងអត់ត្រូវរឿងបន់ខ្លាំងណាចិត្តរបស់យើងនឹងចាប់ផ្ដើមសម្រួចបើយើងថាក្នុងមួយឆ្នាំនឹងធ្វើម្ដងយើងធ្វើអីថាធ្វើបន់កតញ្ញូធ្វើបន់បច្ច័យ4ដោយសារឪពុកម្ដាយយើងចាស់យាយតាយើងចាស់យើងចង់ឲ្យគាត់បានត្រេកអរផ្នែកផ្លូវចិត្តអញ្ចឹងយើងហៅចាស់ទុំក្នុងភូមិផងទៅមិនជាបញ្ហាទេតែអ្វីដែលយើងបានត្រៀមគឺលុយកាក់របស់យើងមានស្រេចស្រាប់ពេលដែលយើងចាប់ផ្ដើមអញ្ជើញចាស់ទុំមកទទួលទានអាហារយើងនិមន្តលោកមកសម្ដែងធម៌ទេសនាឬពិសេសទៅទៀតដើម្បីឲ្យបានស្ដាប់ធម៌អញ្ជើញអ្នកភូមិមកពិសេសបំផុតគឺបានស្ដាប់ធម៌ទេសនាមិនស្ដាប់រឿងកំប្លែងទេណាមិនតែច្រឡំថាមន្តលោកមកកំប្លែងឲ្យស្ដាប់ទៅអញ្ចឹងទៅទៀតរួចហើយយើងជូនបាយជូនទឹកយេតាកុំគិតថាគាត់ចូលមិនចូលគាត់ចង់ចូលរួមក៏ចូលទៅមិនចូលក៏ហេតុទៅនោះគឺចិត្តបងយើងព្រោះយើងបានត្រៀមស្រេចស្រាប់ហើយយើងហៅយើងរៀបចំប៉ុណ្ណឹងអញ្ជើញយេតាអ្នកភូមិប៉ុណ្ណឹងអស់ប៉ុណ្ណឹងវាសំនឹងការចំណាយកុំគិតរឿងចំណាញ់អញ្ចឹងអស់ប្រមាណអស់ទៅព្រោះយើងចង់ឲ្យយេតាក្នុងភូមិនឹងបានទទួលទានអាហាររបៀបនឹងផងដល់អញ្ចឹងទៅស្រួលហើយណាបានបនពេញលែងពីមុនគិតអញ្ចឹងចាប់ផ្ដើមធ្វើអញ្ចឹងណាមកក៏មកទៅមកហើយទៅធ្វើចប់ហើយអស់ប៉ុណ្ណឹងអស់ប៉ុណ្ណាប៉ុណ្ណឹងទៅសុបាយបានធ្វើបនត្រេកអនៅរឿងបនអត់មានរឿងខាតច្រឡំតតងឆ្លោះគ្នាណាឬរោងបនទាន់ហើយក៏ប្រកាសជាឆ្លោះគ្នាគ្មានបានបនទេគេហៅថាកំពប់បនឃើញណាកំពប់បនអស់រលីងពុកអស់រលីងអញ្ចឹងទៅនេះគឺរបៀបដែលញាតញោមត្រូវឲ្យដឹងពីពាក្យថាបនវាចាញ់ពីចិត្តចិត្តឲ្យការប្រព្រឹត្តទៅកាយវាចាបនយើងក៏ទៅតាមរបៀបហ្នឹងណាបន្តិចថាបារមីអីចឹងទៅម្សិលមួយថ្ងៃកំពុងតែសម្ដែងធួអញ្ចឹងបានប្រហែលជាពាក្យកដាលកលាស់ម៉ោងភ្លៀងមកយើងមើលភ្លៀងមកដល់ពេលរោងវាអត់ចេះទេវា2ជាន់ហ្នឹងអញ្ចឹងអ្នកបលោះកដាលហ្នឹងភ្លៀងកាត់ហើយញោមសុបាយណាស់ញោមអើយកំពុងតែកដៅផងអាត្មាហ្នឹងទៅជាអ្នកតាហើយចាញ់ផុតមានគេប្រាប់ថាអុចធូបន់សន់សុំអុយភ្លៀងទៀតអុយលោកតាខំមិនលឺមកអើយសុំអុយភ្លៀងទៀតមកតិចស្រួលណាស់ទៅអញ្ចឹងទៅហើយភ្លៀងត្រូវធ្លាក់ធម្មតាណាអត់ទេដោយសារកដៅពេកដល់អញ្ចឹងទៅគាត់ទទួលបានអាកន្លែងហ្នឹងនេះចំណុចដែរតាក់ទងទៅរឿងរបៀបរបបនៃបន់ដែលញាតិញោមត្រូវកត់សម្គាល់ព្រោះបើញាតិញោមអត់បានកត់សម្គាល់ពីចំណុចតិចអញ្ចឹងទេញាតិញោមនឹងកពុបបនទាំងអស់មួយកម្មវិធីពេញដែលញោមធ្វើអត់មានបានបនទេណាអត់បានបនទេបានបនអ្ហ្មេចបើគិតតែពីរឿងលុយដូចលោកទេសនាអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងចេតនាជាតួឯជារឹសគល់នៃបនចេតនាប៉ុន្តែវាមានសាខាបនវាឧទាហរណ៍រឹសកែវដើមឈើមួយដើមដែលធ្វើឲ្យដើមឈើនឹងរីកល្អបានវាអាស្រ័យលើរឹសកែវត
តែបើអត់មានឫសកែវនោះហើយដើមឈើនោះអត់រស់ទេឫសកែវនោះចាក់តិចដើមឈើនោះក៏ប្រឈមនឹងការដួលរលំដែរសទ្ធាចាត់បងយើងដល់ពេលសាខានៃដើមឈើនោះមានអីមានសម្បកមានមេឃមានផ្កាមានស្លឹកមានផ្លែមានអីចឹងទៅបញ្ញកិរិយាវត្ថុ10ចាញ់មកសាខាឲ្យ10នៅនោះក៏មានធម្មទេសនាមយៈមួយដែរនេះសម្ដែងធម៌នោះជាបនដែរតែតលតការសម្ដែងធម៌នោះវាជាលក្ខណៈសម្ដែងធម៌ទៅតាមអង្គនៃធម្មកថាជាលក្ខណៈអ្នកចាក់គៀកដោយពិតប្រកបតាមមិនចាក់គៀកបាបដូចម៉ាញ់ចឹងទេសនាចប់ពីក្រេពីកន្លែងនេះទៅដល់កន្លែងនោះមួយទៀតអើយតទេសនារូងនោះជាពេកម្ចាស់បនប្រគេនឯង300,000ធ្វើឡើងលោកដែលទេសនាដែលថាមានបនកើតឡើងដោយធម្មទេសនាមយៈហ្នឹងណាកពបបនអស់លេងប៉ុន្តែចិត្តលោកដែលទេសនាដែលមានអាណាមើលអត់មានចិត្តបនទេញោមអត់មានចិត្តជាអ្នកចាក់គៀកទេអ្នកទេសនាគឺជាអ្នកចាក់គៀកព្រោះជាអ្នកបដិលនៅធម្មទានដោយពិតប្រកបធម្មទានទៀតសតគឺជាការឈ្នះអស់ទានទាំងពួងអញ្ចឹងឃើញចាក់គៀកខ្លាំងណាបដិលអោយខ្លាំងមែនទេមិនមែនមកប្រមូលទេអត់មានមកប្រមូលទេហើយធម្មសាវនៈមយៈការស្ដាប់ធម៌របស់ញាតិញោមនឹងក៏បានបុណ្យដែរតែបានបុណ្យណាទាល់តែញោមដឹងថាស្ដាប់ធម៌ឬមិនមែនបន្តិចមិនមែនស្ដាប់ធម៌អញ្ចឹងទៅដូចយើងទទួលទានអាហារអញ្ចឹងញោមអាហារដែលយើងទទួលទានវាមានបន្លែវាមានសាច់វាមានស្អីស្អីបាយជាដើមអោយតែយើងទទួលទានវាចូលក្នុងពោះហើយតែចូលដល់ក្នុងពោះគឺវាឆ្អែតហើយតែសំណួរយើងត្រូវសួរថាប្រភេទអាហារដែលយើងដាក់ចូលក្នុងពោះដែលឆ្អែតហ្នឹងតើអាហារប្រភេទណាស្រាប់ទៅពិនិត្យមើលបន្លែទៅពិនិត្យមើលសាច់សិតតែរបស់គីមីទាំងអស់ញោមបន្លែក៏គីមីសាច់ក៏គីមីសិតតែរបស់មានល្អរបស់ដែលប៉ះពាល់ដល់សុខភាពយើងឆ្អែតក៏ពិតមែនប៉ុន្តែនិមិត្តសធុមួយរយៈក្រោយធ្វើឲ្យក្រពះយើងមានបញ្ហាធ្វើឲ្យកាយពលរបស់យើងមានបញ្ហាឆាប់ទ្រុឌទ្រោមឆាប់ខូចនៅពេលស្ដាប់ធម៌ដូចគ្នាធម៌គឺជាអាហារផ្លូវចិត្តនៅពេលដែលញោមស្ដាប់ចំធម៌គីមីស្ដាប់ចំធម៌មេកធិគីមីញាតិញោមគ្រាន់តែស្ដាប់ចប់លោកថាអនុមោទនីញោមសាធុងើបឡើងបោះកគូតដល់ទៅផ្ទះបាត់ញញឹមអញបានបនហើយប៉ុណ្ណឹងគ្រាន់តែស្ដាប់នឹងថាបានបនទៅហើយអាសាធុណាទទួលយកហើយណាត្រាប់តែដល់ផ្ទះកូនឬចៅសួរថាលោកសំដែងធัวពីអីម៉ែថ្ងៃហ្នឹងយាយអានឹងលោកទេសនាពីអីអូយលោកនឹងទេសនាប្រុសណាចៅអើយលោកនឹងទេសនាក៏ផ្លែណាចៅអើយខ្ញុំសួរយាយថាយាយថ្ងៃហ្នឹងលោកទេសនាពីអីលោកនិយាយរឿងក៏ផ្លែចៅអេណាធัวទេសនានោះហើយគាត់ភើបឡើងបោះគូតទៅផ្ទះថាបានបុណ្យនេះអត់មែនស្ដាប់ធัวផងហ្នឹងហើយបានបុណ្យមកណាឃើញចំគីមីនៅឃើញណាគ្រាន់តែប៉ុណ្្នឹងញោមដឹងខ្លួនឯងថាអញស្ដាប់ចំធัวមកធ្វើគីមីហើយស្ដាប់ចំធัวគីមីញោមបានតែធัวគីមីហ្នឹងចង់ទៅអប់រំចៅអាម៉េចទៅដល់ទទួលទិន្នន័យពីលោកដែលលោកទេសនាតែរឿងប្រមូលលុយមកក្រេបានលុយតិចបំផុត300,000ស្ដីឲ្យគេតង្គុយបញ្យល់ចៅចៅហ៎ចៅឯងតបួសទៅឲ្យធំឡើងរៀនទេសនាទៅមកក្រេ300,000តិចបំផុតចៅឯងរៀនទេសឲ្យពីរោះដូចអាយដលនោះដូចលោកដែលក្ពក់ក្ពលែងក្ពក់ក្ពលែងណាហើយញាតិញោមទទួលទិន្នន័យពីលោកក្ពក់ក្ពលែងទៅអប់រំចៅឲ្យទៅដល់ដែរហើយមានធัวមកពីណាកន្លែងនឹងមិនមែនជារឿងបានបនទេឃើញញោមស្ដាប់ចំគីមីនៅវែងដល់ពេលញោមទៅអប់រំចៅថាធัวលោកដែលប្រុសនឹងក្ពក់ក្ពលែងនោះឯង
នៅពេលដែលស្ដាប់បានត្រឹមក៏ផ្លក់ក៏ផ្លែញោមអីធ្វើឲ្យមេរៀនរបស់ព្រះសម្មាសម្ពុទ្ធសាបសូន្យបាត់ទៅញោមយល់ថាធัวរបស់ព្រះសម្មាសម្ពុទ្ធរាល់ថ្ងៃណាគឺនាំគ្នាក៏ផ្លក់ក៏ផ្លែសើចនឹងឯងហើយបូជាតលុយទៅគឺបានបន់ស្ដាប់ហើយចប់ងើបបោះកគូតទៅផ្ទះបានបន់ញោមយល់តែអញ្ចឹងរាល់ថ្ងៃយល់តែអញ្ចឹងអាត្មាថាបើសិនណាលោកពយល់អំពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធដោយពិតប្រាកដណាមកដល់ថ្ងៃនឹងញោមដឹងចេះប្រព័ន្ធណាទេចេះណាញោមចេះមែនទេណាស្ដាប់វិសុទ្ធដូចគ្នាស្ដាប់បើចំលោកដែលនិយាយអំពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធញោមមិនបាច់ចំណាយពេលរាប់សិបឆ្នាំអញ្ចឹងទេញោមអាចនឹងបានសម្រេចធัวណាញោមសាកស្បែកគិតទៅចំនួនព្រះបន្តិចទៀតសឹងថាកម្រមានអ្នកណាទៅស្ដាប់ធัวព្រះឯណារាប់សិបឆ្នាំអញ្ចឹងណាញោមតបៃស្ដាប់សាវៈរបស់ព្រះនឹងក៏ដោយឧទាហរណ៍ថាញោមមាននិស័យជាមួយនឹងសាវៈពុទ្ធមានអ្នកណាម្អងទៅព្រះសារិបុត្រព្រះពុទ្ធដឹងថាបុគ្គលនឹងអត់ត្រូវធៀបជាមួយព្រះអង្គទេរួចហើយឲ្យសារិបុត្រទៅប្រោះទៅបយល់អស់យូរតែ2ឬ3ថ្ងៃស្ដាប់ធัวបានយល់បានណា2 3ថ្ងៃសាវៈផងហើយញោមយល់ទៅនេះញោមអូថាស្ដាប់មួយឆ្នាំទួលមួយឆ្នាំមួយឆ្នាំទួលមួយឆ្នាំអត់ឃើញមានអ្នកណាបានសម្ដេចធัวអីមកមួយហើយជំនាន់នោះតែស្ដាប់ចប់តែមួយគេថាសម្ដេចអើព្រោះគេស្ដាប់គេយល់ថាអ្នកនោះអ្នកដែលសម្ដែងហ្នឹងគេចង់ឲ្យញោមយល់ពីអីហើយញោមដឹងមានអារម្មណ៍ថាម៉េចផងនៅពេលនិយាយស្ដាប់ដល់អ្នកដែលសម្ដេចធัวឧទាហរណ៍ថាសម្ដេចដំបងគឺសតតាដល់ពេលលោកពយល់ថាស្អីទៅស្ដាប់សម្ដេចវាសតតាហើយញោមលោកចាប់ដើមពយល់ញោមទៅចេះកាន់ទៅវិញសម្ដេចសតតាញោមស្ដាប់យល់ផងសតតាសម្ដេចសតតាមានន័យថាម៉េចអ៊ំចាស់សួរអ៊ំចាស់ម្ដងអត់ងាយឆ្លើយទេសំនួរបើសំនួររឿងលោកទេស្នាប់មុនលុយទៅមកចៃលេងឯងគាត់អត់ឆ្លើយទេបើឆ្លើយគាត់លឺសំឡេងចូលនេះដែរព្រោះយើង live ផងសំឡេងហ្នឹងយកទៅចាក់ទៀតនឹងវិសុទ្ធញោមមើលពាក្យថាសតតាហ្នឹងស្ដាប់សម្រេចនៅការស្ដាប់សម្ដេចអីមកទៅសម្រេចនៅការស្ដាប់ហ្នឹងហើយយើងនេះស្ដាប់រហូតដូចតែឃើញណានណាបានសម្រេចអីត្រឡប់ទៅវិញស្រួលស្រួលត្រឡប់ទៅជាចៅ4 5ម៉ាត់សិនសម្រេចដែរសម្ដេចខាងជេហើយចុះម៉េចកូនថាម៉េចមែនឯងមកជេរចៅណាយីទៅស្ដាប់លោកទេសនាមាញ់លោកជេរឯងសិតតែមីកចាស់មីកអូនឬឯងជេរចៅបានអញរៀនពីលោកអញ្ចឹងដែរសម្រេចបានការជេរប្រមាថនោះឯងឃើញទេបើតោះណាបើស្ដាប់លោកជេរមិនសម្រេចខាងការជេរវិញចេះនៅពេលដែលញាតិញោមបានស្ដាប់ទួនហេតុដែលនាំអោយបានបនដែលកើតពីការទេសនាហេតុដែលនាំអោយបានបនដែលកើតពីការស្ដាប់ធម៌ទេសនាគឺត្រូវតម្លាក់ចូលនៅក្នុងចិត្តនៅពេលដែលញោមស្ដាប់យល់ហើយញោមយកទៅបដិបត្តិញោមមានចិត្តត្រេកអររីករាយទៅតាមអ្វីដែលជាធម៌អ្វីដែលជាព្រះធម៌លោកអ្នកទេសនាដូចគ្នាលោកយល់អំពីធម៌យល់អំពីព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហើយលោកយកព្រះធម៌នឹងឯងមកចែកជូនញាតិញោមញាតិញោមមើលចិត្តអ្នកចែកចិត្តអ្នកចែកចិត្តចាក់គៈដែលអាត្មាថាមិញចិត្តអ្នកផ្ដាល់អោយទៅចិត្តរបៀបណាគឺចិត្តដែលមិនចង់បានអីពីគេវិញចិត្តដែលមិនចង់បានអីពីគេវិញគឺជាចិត្តបន់អោយគេហើយមិនដែលចង់បានអីមកវិញទេគឺចង់អោយតែគេនោះទទួលបាននៅអ្វីដែលយើងមានឧទាហរណ៍យើងមានធម៌មួយដល់ត្រជាក់យើងចាក់គៈនៅធัวដល់ត្រជាក់នឹងទៅអោយអ្នកដតៃអ្នកដតៃដែលទទួលយល់ហើយយកទៅប្រណិបត្តិបានត្រជាក់ដូចគ្នាឃើញណាអ្នកទេសនាគឺអញ្ចឹងដូចញោមធ្វើបុណ្យអញ្ចឹងញោមចង់អោយទានទៅអ្នកដតៃតើតែញោមអោយសបុតបុណ្យគេកុំចង់បានលុយគេមកវិញណា
ឲ្យសបត់បនចង់ឲ្យគេមកញ៉ាំបាយមកពេលប្រុសសំលុយយូរហើយចង់បានជួបជុំគ្នាបាយទឹកមកពេលទៅស្ដាប់លោកទេសនាផងបានចំណេះដឹងចិត្តរបៀបហ្នឹងគេហៅថាចិត្តពេញលែងដោយបនតែចិត្តទៅយកសបត់បនទៅឲ្យនេះវើយថ្ងៃអាទិត្យថ្ងៃសៅរ៍ថ្ងៃច័ន្ទគៀននេះបនវើយបំភ្លេចទៅតែកំភ្លេចទៅនោះចង់បន្ថែមអស់ថាដាក់លុយទៅផងតែមិនអាចបន្ថែមកើតតែគ្រាន់តែកំភ្លេចទៅនោះដឹងថាជួបលុយមកផងហើយវិញចែតើតែញោមគិតដល់កន្លែងហ្នឹងយើងគិតគូសាថ្មីកន្លែងហ្នឹងព្រោះឥឡូវហ្នឹងញាតញោមមួយចំនួនកំពុងតែយល់ច្រឡំទៅលើរូបភាព2ហ្នឹងទី1អ្នកទេសនារបៀបប្រមូលលុយកាក់ហ្នឹងញោមថាទៅតាមមេរៀនរបស់ព្រះសម្មាសម្ពុទ្ធទី2ញោមធ្វើបុណ្យដើម្បីដល់ប្រមូលហុចសបត់បុណ្យប្រមូលលុយគ្នារបៀបនេះញោមថាហ្នឹងគឺជារបៀបរបបនៃពុទ្ធសាសនាឃើញញោមយល់ច្រឡំណាយូយូទៅកូនចៅយើងចំនួនក្រោយថានេះហើយគឺជាព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាអត់មានចឹងទេញាតញោមស្មីគិតទៅសាថ្មីបន្តិចទៅក្រោយវិញតើមានពុទ្ធប្រវត្តិកន្លែងណាដែលគេធ្វើដូចយើងឥឡូវហ្នឹងទេគឺអត់អត់មកណាលោកទេសនាដើម្បីប្រមូលលុយអត់ញាតញោមទេសនាញាតញោមធ្វើបុណ្យដើម្បីទៅហៅអ្នកតន្ត្រីឲ្យមកជួយជួយលុយក៏អត់អញ្ចឹងបានន័យថាយើងកំពុងតែបន្លែងកំពុងតែបន្លែងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធឲ្យទៅប្រាជ្ញាការពិតហើយកន្លែងនោះដែលខ្ញុំកណ្ដាលអាភិបឧស្សាហ៍បជារឿយរឿយណាបំផ្លែងតាមរូបភាពធ្វើបុណ្យនឹងទៅទៀតឃើញណាធ្វើឲ្យញាតញោមធ្វើឲ្យអ្នកមួយចំនួនគាត់យល់ច្រឡំគាត់យល់ច្រឡំថានេះគឺដំណើរដំណងទៅតាមមេរៀនរបស់ព្រះសម្មាសម្ពុទ្ធតែជាស្ដែងធ្វើឲ្យប្រះចាក់ហើយអាចនឹងឲ្យភន់ច្រឡំតចំនួនទៅទៀតក្មេងក្មេងចំនួនក្រោយក៏ដឹងថានេះធ្វើបន់តាមរបៀបពុទ្ធសាសនាធ្វើបន់តាមរបៀបអញ្ចឹងតើតែញាតញោមតាមដានសិក្សាគាត់សម្គាល់កន្លែងនឹងសាថ្មីបើអញ្ចឹងទេកាន់តែខុសបន្តទៅបន្តទៅបន្តទៅនេះគឺជាចំណុចទី2ដែលខ្ញុំកណ្ដាលអាភិបបានលើកឡើងសង្ខេបចំណុចទី2នឹងបន្តិចគឺតកតងទៅរឿងបន់ដែលយើងធ្វើដែលលោកទេសនាហ្នឹងញាតញោមរៀនគាត់សម្គាល់រៀនតាមដានមកវិញដើម្បីឲ្យដឹងដើម្បីរោលោកធ្វើបន់ឬក៏ទេសនាឲ្យត្រូវផងមិនមែនមកកំ្លែងដើម្បីដូរលុយទេមិនមែនមកកំ្លែងឲ្យញាតញោមស្ដាប់ទេបើធ្វើអញ្ចឹងញាតញោមអាត្មាចង់សួរថាតើយើងផ្សាយសាសនាពុទ្ធទៅណាផ្សាយឲ្យពិភពលោកគេដឹងពេលផ្សាយឲ្យពិភពលោកគេដឹងសាប់គេដឹងដឹងតែរឿងកំ្លែងគេថាពុទ្ធសាសនាមានតែរឿងកំ្លែងអញ្ចឹងពួកអឺរ៉ុបវាអត់ដែលបានរៀនទៅស្ដាប់លោកនោះទេស្នាឬកំ្លែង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 រហូតទៅថាអូមេរៀនរបស់ព្រះសម្មាសម្ពុទ្ធគឺជារឿងកំ្លែងតើតើអញ្ចឹងណាវានាំមកខុសគេខុសឯងទូទាំងពិភពលោកហ្មងព្រោះឥឡូវដូចផ្សាយដូចយើងចាក់ផ្សាយតាមបណ្ដាញសង្គម Facebook អីអញ្ចឹងវាមានអ្នកចូលមើលច្រើនជាផ្សាយទូទាំងពិភពលោកនឹងហ្មងណាដល់ពេលអ្នកមើលទូទាំងពិភពលោកមើលសពគ្រប់បែបយ៉ាងគ្រប់កន្លែងអ្នកដែលគេមើលគេយល់ច្រឡំទៅតាមនោះឥឡូវបាន50នាទីអាត្មា10នាទីចុងក្រោយមកចង់លើកតកតងនឹងប្រវត្តិបន្តិចភូមិសាស្ត្របន្តិចហើយញាតិញោមចម្លែកឲ្យមិនលោកទេសនាលើកពីភូមិសាស្ត្រអាត្មាចង់រំលឹកអ្នកដែលទេសនាក្រៅអំពីអ្នកកំ្លែងម្ដងញាតិញោមស្ដាប់មើលធម៌មកកថាមួយចំនួនធម៌អាចារ្យមួយចំនួនធំដែលទេសនាទូទៅលោកនិយាយពីអីភូមិសាស្ត្រប្រវត្តិសាស្ត្ររបស់ឥណ្ឌាភាគច្រើនចឹងញាតិញោមសាកមើលមកបើអត់តលើកអំពីរឿងណាមួយឧទាហរណ៍ថាលើករឿងនាងឧមាតន្ត័យមួយទៅចោះ
នាងឧមាតិនតៃកើតនៅកលែងណាមានឪពុកឈ្មោះអីម្ដាយឈ្មោះអីពរិយាជាអង្គណាស្រឡាញ់ហើយបញ្ជូនអាមាត្រប្រមាណពីនគរផ្ទះនៅជាប់របងនគរនៅតាតាដឹងទាំងអស់ពីនគរពីខ្លងទ្វារបរមរាជវាំងទៅផ្ទះនាងឧមាតិនតៃមានប្រមាណយោជប្រមាណគីឡូនោះដឹងនាងឧមាតិនតៃអាយុ16ឆ្នាំក៏ដឹង17ឆ្នាំក៏ដឹង18ឆ្នាំក៏ដឹងនាងឧមាតិនតៃបានប្តីប្រមាណក៏ដឹងដឹងឡងច្បាស់ដល់ពេលយើងធ្វើសួរលេងលេងសូមចាប់ក្បាលមីក្រូគុណកណាឃើញគុណច្បាស់ណាស់ពីខ្លងទ្វារនគររាជគ្រឹះទៅកបិលផាត់ឯគុណដឹងថាប្រមាណយោច្បាស់អូយច្បាស់កណាសួរគុណបន្តិចពីប្រាសាទអង្គរវត្តទៅប្រាសាទបាយ័នប្រមាណគីឡូដែរគុណក៏វាក្បាលទៅតាត់ឡើងហើយនិយាយប្រវែងដូចគ្នាអានឹងគេហៅភូមិសាស្ត្រហេតុអីបានលោកអត់ដឹងរបស់យើងដល់ញោមអ្នកស្ដាប់ញោមចេះតែស្រុកព្រះចុះបានថាញោមស្ដាប់ហើយវិញមិនវិញទៅនៅស្រុកព្រះអស់ទៅបងមនុស្សអត់ស្គាល់វត្តសាសខ្លួនឯងភូមិសាសខ្លួនឯងស្គាល់តែភូមិសាសសុព្រះចឹងលោកនិយាយអំពីព្រះសម្មាសម្ពុទ្ធនិមន្តទៅនេះទៅនោះសាវាអង្គទៅនេះទៅនោះជួបណាណាប្រមាណយកជួបមនុស្សម៉ាន់អ្នកដឹងទាំងអស់ទៀតញោមស្ដាប់តែចឹងដូចគ្នាចុះបើនិយាយថានៅពេលដែលចាមចាប់ផ្ដើមចូលវាយទីក្រុងអង្គរយើងដំបូងដែលធ្វើឲ្យដាច់ទីក្រុងអង្គរនៅឆ្នាំ1177ឆ្នាំដូចគ្នាចង់ខ្លាំងនោះទៀតពេលនោះព្រះបាទជ័យវរ្ម័នទី7សធនចាញ់មកពីទីក្រុងចាស់របស់ចេនឡាគឺសម្បូរព្រៃគុកនៅខេត្តកំពង់ធំរងាយកាលមុនក៏ចំនួន5គេហៅខេត្តកំពង់ស្វាយឥឡូវនៅត្រឹមស្រុកកំពង់ស្វាយកេនទួបហ៎វឹកបំវឹកទួបពីកំពង់ធំរងាយហ្នឹងទៅទីក្រុងអង្គរដើម្បីទៅជួយស្រោចស្រង់នគរដើម្បីទៅរោមហេសីរបស់ទ្រង់នៅទីនោះដែលត្រូវបានចាមចាប់ធ្វើឆ្លើយសឹករួចហើយវាយចាមដាញ់ចាមនៅឆ្នាំ1177នោះរហូតដាច់ដល់ទីក្រុងចម្ប៉ាដែលឮពួកលោកទេសនាធម្មទឹកទេសនានិយាយអត់និយាយណាហេតុអីបានពួកនោះអត់ចេះនិយាយអត់ចេះភូមិសាស្ត្រវត្តសាស្ត្រខ្លួនដែរប៉ុន្តែបើនិយាយរឿងវិទូរភៈវិញនិយាយដូចគ្នាអមចារ្យធ្លាប់ស្ដាប់រឿងវិទូរភៈដែរវិទូរភៈគឺជាមេតបមួយដែលបកែប្រើអាវុធប្រើដាវខ្លាំងណាស់ញោមដើមឈើប្រព័ន្ធធ្លាត់ជើងតម្រួត7 3 8ដើមកាប់មកដាវឆ្បាច់ណាប្រើក្បាច់ណាមួយដាក់មកឆ្វាច់ដាច់ទាំងអស់ខ្លាំងណាស់ប៉ុន្តែឲ្យសួររឿងក្បាច់បុកកតហ្មងលោកអត់ដឹងទៀតអាបុកកតហ្នឹងក្បាច់យើងតើអាបោកច្បាប់ហ្នឹងក្បាច់យើងតើអយុត្តិធម៌យុត្តិគុណហ្នឹងក្បាច់យើងតើប៉ុន្តែលោកអត់ចេះប៉ុន្តែមើលនឹងជាងកងមានទាំងអស់តើមើលនឹងជាងប្រាសាទមានទាំងអស់ហេតុអីបានលោកមិននិយាយអ្នឹងហេតុអីបានធម្មចារ្យមិននិយាយនោះបើនោះជារបស់យើងហេតុអីបានគេទៅនិយាយតែបន់គេណោះនិយាយដូចគ្នាសងវិទូរភៈលើកទួបទៅកាន់នគរមួយនោះទៅសម្លាប់អ្នកនគរនោះយកឈាមលាងនគរអាកអ្នកនគរចូលទាំងអស់ចេះនិយាយដល់ពេលប្របាទជ័យវរ្ម័នទី7លើកទួបទៅវាយចាមតែពេលចាមលោកលុយអត់និយាយកើតប្រវត្តិសាស្ត្ររបស់ខ្លួនភូមិសាស្ត្របានខ្លួននិយាយអត់កើតហេតុអីបានលោកអត់ព្រមរៀនប្រវត្តិសាស្ត្រភូមិសាស្ត្រខ្លួនហើយយកមកនិយាយឲ្យយេតាស្ដាប់និយាយនឹងអត់បានលុយពេលតោះរឿងនោះទៀតដែរទេសនាប្រមូលលុយទៀតអូនិយាយចឹងនិយាយតាមប្រកេនលុយដែរអត់អត់កេនផងហើយចឹងបាច់និយាយទៅនិយាយវត្តសាសព្រះបានគាត់ប្រកេនលុយបើនិយាយឲ្យបានបន់និយាយប្រវត្តិសាសដូចគ្នាហេតុអីនិយាយវត្តសាសនៅបានបន់និយាយនេះបានបន់ញោមគេថានៅចំនួននៅភូមិព្រះនោះណាគេថាជ័យភូមិតាមពិតនៅយើងជ័យភូមិជាងនោះទៀតយើងនឹងជ័យភូមិអត្មាទៅម្លើកពីម្សិលមួយថ្ងៃយប់នេះចាក់សំឡេងនឹងហើយតែអត្មាថាពេលដែលលោកអ្នកកាន់ក្បាលមេក្រូអត់ពយល់ញាតញោមឲ្យយល់អំពីភូមិសាស្ត្រប្រវត្តិសាស្ត្របនខ្លួនណាញោមដែលទៅមើលប្រាសាទទៅមើលប្រាសាទទាំងឡាយ
ញោមអ្នកធ្លាប់ទៅសិមរៀបអត់ទៅម៉ានអ្នកសូមអធិស្ឋានលើកដៃបន្តិចមើលនងឲ្យ3-4អ្នកដែរច្រើនខ្លួនដែរហើយស្គាល់ពីប្រាសាទហ្នឹងណាមើលឃើញអីក្នុងប្រាសាទហ្នឹងដោយសារតែលោកដោយសារតែធម្មចារធម្មកថាអត់ដែរនិយាយអញ្ចឹងភ័ក្រច្រើនខ្មែរយើងទៅមើលប្រាសាទដល់ឃើញតែដុំថ្មតម្រួតលើគ្នាឃើញទេតោឈរមើលឃើញតែដុំថ្មប្រទៀងថ្មដែលត្រូវបានដាក់បំតុំលើគ្នាអញ្ចឹងរោតម្លៃអត់ឃើញព្រោះអីព្រោះញាតញោមមិនអាចយល់អំពីតម្លៃនៃដុំថ្មហ្នឹងញោមមើលតែមួយព្រឹកណាសាសឹងថាមួយព្រឹកហើយចប់បាត់ណាដល់និយាយចឹងថាសុំបើហើបបន្តិចដោយសារមកម្ដុំនឹងហើយនៅម្ដុំវត្តដងតួងចាស់ហើយឆាយមើលទៅចិត្តនេះទេអូ5គីឡូនៅឆ្នាំ2000ស្ដង2001 2002អីហ្នឹងមានអ្នកដងតួងចាស់ក៏ទៅម៉ាឡានម្ដុំឆ្នាំនោះមិនអត់ចាំទេម្ដុំឆ្នាំ2000គាត់ក៏មិនដឹងដល់អាត្មានៅសាមណេរមិនដឹងបិភ័យហើយទេអាត្មាជូនគាត់ដល់មើលប្រាសាទហើយគាត់នឹងញោមម្នាក់នោះគាត់ថាគាត់ជាមេភូមិមេភូមិនៅទួលមុខវត្តនឹងហើយថាគាត់ក៏ចង់រាប់អានមួយម៉ាតើតែអាម៉ាមនុស្សអត់សូវចេះរាប់អានមនុស្សតែប៉ុណ្ណឹងមនុស្សសោះអក្រក់អញ្ចឹងហ៎ដល់ពេលឥឡូវថាចេះនិយាយច្រើនអញ្ចឹងទៅចេះចង់នឹកឃើញបើគាត់បានស្ដាប់ឮគាត់មកអាម៉ាស្ដាយចិត្តត្រេកអរក្នុងការរាប់អានជាមួយគាត់ញោមណាក៏ដូចដូចគ្នាទេឥឡូវថាបន្តរឿងនឹងទៀតនៅពេលដែលញោមអាចយល់បានអាម៉ាប្រហែលមើលឥឡូវដល់ម៉ោងហើយហើយបន្តទេបាទនឹងហើយចិត្តដល់ហើយនៅសល់2នាទីពេលដែលញោមចូលពឹបទៅដល់ប្រាសាទភ្លាមញោមបានដឹងពីប្រវត្តិអំពីភូមិសាស្ត្រខ្លួនឯងច្បាស់ញោមមើលអត់ឃើញដុំថ្មទេញោមមើលឃើញពេជ្រមើលឃើញពេជ្រហើយមានតម្លៃជាងពេជ្រទៅទៀតប្រាសាទអង្គរវត្តណាភាសាមួយម៉ាត់សម្រាប់អ្នកសិក្សាអ្នកដែលយល់ពីប្រវត្តិសាស្ត្រគេគ្មានណាគេហៅប្រាសាទអង្គរវត្តទេអត់មកណាវាអត់វាដូចថាវាលើសពីនឹងត្រង់ណាប្រាសាទអង្គរវត្តគាត់តែគេហៅសើសើខាងក្រៅទេប៉ុន្តែពាក្យថានៅក្នុងប្រាសាទអង្គរវត្តមួយម៉ាត់ណាប្រវត្តិសាស្ត្រណារៀបរាប់ណាចាប់ពីអ្នកមួយគូអ្នកមួយគូដែលឈោអមផ្លូវទទួលស្វាគមន៍យើងចាប់ពីផ្លូវដល់គេហៅថាស្ពានដែលក្រាលដោយទៀងថ្មដែលញោមមើលឃើញនំថ្មគេអត់ហៅថាស្ពានថ្មនឹងទៅទៀតគេហៅភាសាអង់គ្លេសថា causeway ប៉ុន្តែសម្រាប់ភាសាដែលយើងប្រើក្នុងនោះគឺគេហៅស្ពានអិនតនូគេហៅថាស្ពានអិនតនូហើយស្ពាននឹងទៀតអ្នកដែលអាចឆ្លងបានចំនួននោះហ្នឹងមែនចំនួនអង្គរទៅនិយាយចំនួនក្នុងប្រវត្តិណាទាល់តែអ្នកនោះអ្នកខំប្រនិបត្តិធัวបានសម្ដែងនៅធัวជួនណាមួយសម្ដែងធัวកន្លែងណាមួយហើយអ្នកនោះមានឋានៈខ្ពស់ទៀតអ្នកសម្ដែងធัวហើយអ្នកដែលមានឋានៈខ្ពស់អាចឆ្លងស្ពាននឹងបានទឹកកសិនតែពត់ជុំវិញគេអត់ឲ្យឈ្មោះថាទឹកសិនធម្មតាទៀតជាទឹកមហាសមុទ្រដែលពត់ជុំវិញនៅភ្នំព្រះសុមេរុប្រាសាទអង្គរវត្តមូលគេអត់ហៅថាអង្គរវត្តគឺភ្នំតំណាងឲ្យភ្នំទាំងមូលទឹកប៉ុណ្ណឹងណាញោមមើលឃើញទឹកមកកវិចហ្នឹងណាប៉ុន្តែក្នុងអត្តន័យទាំងមូលគឺទឹកមហាសមុទ្រទាំងមូលទឹកមហាសមុទ្រហើយទឹកមានតម្លៃអ្មៃទៅទឹកនិយាយមកដល់ប្រភេទទឹកញោមសាក្នុងខ្លួនញោមអរគ្នាគ្រាន់តែជាតិទឹក 70-80% ជាងជាតិទឹក 70-80% ជាងមនុស្សក្នុងពិភពលោករស់បានដោយសារទឹករស់បានដោយសារទឹកទឹកមានតម្លៃណាស់រហូតញោមកូនចៅឈឺមុំមុំយកទឹកមកកវិចឆ្វាយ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 ចឹងទៅញោមកដៅធម្មតាកដៅធម្មតាញោមត្រូវយកទឹកមកចាក់លើខ្លួនទៅជាថាទឹកនោះគឺជាវត្ថុមួយដ៏មានតម្លៃរហូតដល់សត្វអ្នកនៅទីនោះគេតំណាងឲ្យសត្វទៅជាដែលសត្វនៅក្នុងទឹកនោះហើយតំណាងឲ្យប្រទេសយើងទៀតដែលសត្វទៅជាធ្វើឲ្យប្រទេសជាទៅចំទៅទៀតថាយើងមានអសរពគ្រប់តែញោមដល់ឃើញតែផ្ទាំងថ្មមើលទៅសត្វអ្នកនោះក៏ថ្មមើលទៅទឹកឃើញទឹកសាមញ្ញមើលដល់ផ្លោតដល់ឃើញសាមញ្ញអញ្ចឹងទៅ
នៅក្នុងនោះរូបចម្លាក់ក្បាច់រចនាលម្អលេចមកតាំងពីអប្សរាឈោញញឹមអប្សរាសើចអប្សរាកត់ទុកអប្សរាសេតអប្សរា dispression ឲ្យគេសពគ្រប់បែបយ៉ាងហើយមកកណោហើយញាតិញោមតើមើលដឹងស្អីទេអ្នកមួយចំនួននៅពេលដែលអ្នកកាន់ក្បាលមេក្រូអញ្ចឹងនិយាយប្រាប់ញោមអញ្ចឹងឃើញញោមមានតម្លៃរបស់យើងស្វានភូមិញោមវឹងទៅដល់ផ្សារអង្គរវត្តអត់ទាន់ចូលទេឈោពឹងនៅពីមុខផ្សារអញ្ចឹងអឺទៀតនេះគាត់តោ1000ឆ្នាំបាត់ហើយនេះចិត្ត1000ឆ្នាំព្រោះផ្សារអង្គរវត្តកសាងនៅឆ្នាំ1113ដល់1150ទើបហើយគាត់តើ1113ទៅចិត្ត1000ឆ្នាំញោមថាងប់មើលដូនតាយើងបតុំតែថ្មសោះលែងតោងឡងឡងដល់មូលឡងស្អាតហើយលែងមានអាយុកាលចង់1000ឆ្នាំអត់ទាន់បែកបាក់ទៅណាងាកមកមើលសំណង់យើងដែលស្មៃទំនើបកសាងអាគារគាត់វិហារអីហ្នឹង100ឆ្នាំ100ឆ្នាំទាន់ហ្នឹងបែកបាក់បាត់ហើយហ្នឹងឃើញទៅបតុំតែដុំថ្មសោះបតុំតែដុំថ្មទ្រួតទ្រួតលើគ្នាអត់មានយកស្អីទៅបៀកយកស្អីទៅប៉ាតទេណាបតុំដុំថ្មណាជួបចិត្ត1000ឆ្នាំអត់ទាន់លីរតនានៅតែល្អកបោកបាច់រចនាយ៉ាងប្រណិតឈោមើងប់មើ1000ឆ្នាំហើយបន្ទាប់មកក៏ទៅព្រះវិរៈមហាក្សត្រយើងបានជ័យសូរ្យវរ្ម័នទី2អង្គវត្តសូរ្យវរ្ម័នទី2ព្រះតោព្រះអង្គដឹកនាំកសាងកុសលទុកនឹងល្អរហូតយើងក៏យើងកូនចៅរងថ្ងៃកូនចៅរងថ្ងៃប្រមូលលុយបានពីប្រាសាទនោះមិនចេះតិចលៀនទេក្នុងមួយឆ្នាំលៀនដុល្លារក្នុងមួយឆ្នាំប្រមូលលុយបានមិនចេះតិចលៀនដុល្លារដល់ពេលកូនចៅយើងឥឡូវហ្នឹងណាឲ្យតែមានលុយយកទៅដាក់ដើមពោនៅស្រុកព្រះឯណោះហើយដើមពោអត់ចេះចាយលុយទៅទៀតយកមាសទៅទៀតអ្នកទេសនាអ្នកកាន់ក្បាលមេក្រូគេបបួលគ្នាយកមាសទៅបូជាស្រុកព្រះដើមពោក៏មិនចេះចាយឆ្អឹងក៏មិនចេះចាយហើយយកទៅដាក់កន្លែងនោះទៅទៀតមែនទេទៅក្នុងភ្នាក់ដឹកដើមពោរាប់ពាន់ដុល្លារដាក់យន្តហោះយកមកដាំស្រុកយើងទៅទៀតហើយដើមពោអាណិតថាដាំទៅវាមានតម្លៃអីអត់ទេណាដើមកញ្ញូងបេងបច្ចកចង្ក្រមនាងនួនអីកាប់ណាកាប់កាប់ទៅអត់ផលហើយកុំកាប់ដើមពោអញដាំទឹកវត្តនោះតលក់កាប់ជេរមរាយលក់ទៀតហងហឹងដាំធំបន្តិចមានអ្នកតាមានព្រាយកូនយើងចៅយើងឲ្យចង់ដើរកាត់វត្តទៅអត់ហ៊ានទៅទៀតពេលយកខ្លាចខ្មោចដើមពោទៅទៀតដាំមិនត្រឹមតែមានប្រយោជន៍មកចង្រៃដល់គេទៅទៀតហើយញោមមើលមើលហើយព្រះអង្គឲ្យយើងធ្វើអញ្ចឹងពីកាលឥឡូវបានហើយ1ម៉ោងជាងហើយកុំអោយហួយវិញឆ្ងាយពេកអត្មាសុំសរុបសេចក្តីមកវិញចំណុចដែលអត្មាលើកដើម្បីកុំអោយញោមឆាប់ផ្លិចណាអត្មាលើក3ចំណុចមាញ់ណាលើក3ចំណុចទី1អត្មាលើកអំពីរបៀបអ្នកទេសនាញាតិញោមត្រូវចាំកត់សម្គាល់ផងទៅតែអត្មាបានបញ្ជាក់តាមវិជ្ជាយមាញ់យកមកអ្នកស្ដាប់នឹងដឹងហើយប្រហែលគ្រាអត្មាយកបច្ច័យរងឡងមកថាអត់យកតែយកនឹងព្រោះណាត្រូវបងថ្លៃវិសុទ្ធមកយកតែប៉ុណ្្នឹងទេមិនបាច់រៃអីបន្ថែមអីទេបានប៉ុណ្ណាប៉ុណ្្នឹងបើថាចូលច្រើនពេកដកវិញខ្លះទៅអីទេអត់ថាយកមកល្មមមួយខែ100អឺមួយប៉ុស100អញ្ចឹង10ប៉ុសជាង1000 13ប៉ុសឥឡូវនៅសល់10ផែជាខែបន្ទាប់ថាអាចថែមទៀតហើយចំណុចទី1ថានិយាយរឿងអ្នកទេសនាញោមត្រូវចាំអ្នកទេសនាមិនមែនមកបង្កើតមុខរបររកលុយទេចំនួនព្រះក៏អត់មានណាទេសនាប្រមូលលុយដែរពេលដែលព្រះបរិនិព្វានទៅអត់មានសល់លុយមកកាក់ម៉ាស៊ីនដែរព្រះអង្គនៅក៏មិនអោយលោកចាយលុយចាយមាសចាយប្រាក់កាក់នឹងដែរតោះតែញោមមើលអត់តិចតិចឬបណ្ដៃអញ្ចឹងចឹងថាអូអញ្ចឹងលោករងឯងកំពុងតែឈួតទេចុះឈួតទេចុះអ្នកទេសនាប្រមូលតែលុយទៅស្មានតែជាហ្នឹងហើយទី1ទី2បនបនញោមត្រូវសង្កត់កត់សង្កល់លើចិត្តចិត្តបនចិត្តចាគៈចិត្តដែលប្រព្រឹត្តទៅប្រកបដោយអង្គ3កាយមេត្តាកាយកម្មមេត្តាវិច័យកម្មមេត្តាមនោកម្មទាំងកាយទាំងវិចាទាំងចិត្តនឹងគឺត្រូវតែមានមេត្តាទៅលើអ្នកដតៃសង្គ្រោះអ្នកដតៃនឹងហៅថាបន
ហើយមានចេតនា3ទៀតអាត្មាលើកសង្ខេបមិញដល់ពេលចំណុចទី3អាត្មាលើកឡើងអំពីភូមិសាស្ត្រប្រវត្តិសាស្ត្រយើងតិចមែនទែនតិចណាស់តិចប៉ុន្តែជាការប្រៀបធៀបហេតុអីបានលោកដតីទៅសំដែងទៅភូមិសាស្ត្រសុព្រាហើយមិនលោកមិននិយាយពីស្រុកយើងថាពួកនោះអត់ស្រឡាញ់ស្រុកយើងផងហ្នឹងគេស្រឡាញ់តែស្រុកព្រះដល់ពេលដែលគេនាំយេតាទៅគេប្រកាសតាមវិសុខគេប្របួលទៅតែស្រុកព្រះដែលលឺធម៌មន្តធម្មចារណាប្របួលយេតាទៅមើលអង្គរអត់អត់ទេណាគួរតែទៅមើលហើយគួរតែនិយាយតាមរូបក្បាច់រចនាបើមានពេលថានិយាយតាមរូបចម្លាក់នៅឲ្យញោមស្ដាប់ឲ្យញោមស្ដាប់វិសុខតោះមកសារនិយាយដែរមួយផ្ទៀងមួយផ្ទៀងថាចេះសឹងគ្រប់សាច់រឿងញោមព្រោះអាត្មារៀនតាមនឹងព្រោះគិតថាវាជារបស់យើងដល់ពេលអញ្ចឹងសរុបទាំង3ចំណុចនឹងប៉ុណ្ណឹងឯងមួយមុំជាងអាត្មាខ្ញុំកណ្ដាលអាត្មាភាពលើកឡើងមកប្រហែលប្រមាណ1ម៉ោងលើសតិចតួចនេះប៉ុណ្ណឹងចុះសន្និមត់ថាចប់ណាមួយជារៀងយកប្រឡប់ផងត្រូវធ្វើដំណើរទៅវិញអញ្ចឹងក៏សន្និមត់ថាចប់ដោយសង្ខេបណាដោយសង្ខេបប៉ុណ្ណឹងឯង